បាទថ្ងៃនេះមានបទចម្រៀងមួយបទជូនបាទនាំបទស៊ូឃ្លៀតហើយនិយាយត្រង់មកបទហ្នឹងនឹកឃើញមិញណាហើយអត់មានព្រៀងសភឺទេហើយនឹកឃើញភ្លាមច្រៀងភ្លាមហ្មងស្ដាប់បងប្អូនគ្នាបាទអ៊ូរីកាខេមបូឌីាសារ៉ាំជូគឹមធូនអ៊ីតសយូមេអ៊ីរ៉ាមញុនមកកអាចមេពុទ្ធចញងកាជីហាកូកេសុញ្ញាកាន់អ៊ីលហេយូអ៊ីលគឹតណាមញនសាវហាកូផារូរាមញនមកកហាកូអាចមេលោវាចាំងស៊ីលកេសុកកតាវត្តាសូនសាលពេអាផាផេអាផារាមញុនមកកោហាកោផេអាផាអូតុងខេអ៊ូរីសារាំធុនអំសយោរាមញុនមកកោមកកោផេអាផាអូកដុំសែបអូយបត់នឹងគឺចំជាតិអីទេចំជាតិកូរ៉េបាទចេះតែជៀងទៅស្ដាប់លេងលេងខុសទៅកុំប្រកែប្រកាន់បាទបាយបាយ